ទស្សនវិជ្ជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិជំនួបរវាងក្រុមបាយឺមុនិចប៉ះក្រុមសេវាឡាក្នុងការប្រកួតដណ្ដើមពាន UEFA Super Cup និងមានអ្នកគាំទ្រចូលរួមទស្សនាផងដែរការប្រកួតរវាងក្រុមបាយឺមុនិចប៉ះក្រុមសេវាឡាដើម្បីដណ្ដើមពានបើករដូវកាល UEFA Super Cup ឆ្នាំ2020ដោយមានអ្នកគាំទ្រចូលរួមផងដែរតាមរយៈសារព័ត៌មានពីគេហទំព័រ Live Score បានចេញផ្សាយថាអ្នកគាំទ្រនៃក្លឹបទាំងពីរខាងលើនេះត្រូវបាន UEFA អនុញ្ញាតឲ្យចូលរួមទស្សនាផ្ទាល់ក្នុងកីឡដ្ឋាន Pokas Arena ដែលស្ថិតនៅក្នុងទីក្រុង Budapest នៃប្រទេស Hungary នារាត្រីថ្ងៃទី24ខែកញ្ញាឆ្នាំ2020ខាងមុខនេះនៅលើគេហទំព័ររបស់សហព័ន្ធបាល់ទាត់អឺរ៉ុប UEFA ក៏បានបង្ហោះពីកីឡដ្ឋាន Pokas Arena ដែលអាចផ្ទុកអ្នកទស្សនាសរុបចំនួន 68,000 នាក់ដែលត្រូវអនុញ្ញាតឲ្យមានតែប្រមាណ 20,000 នាក់ប៉ុណ្ណោះក្នុងកីឡដ្ឋានដែលស្មើនឹង 30% នៃចំនួនដើម្បីជាការសាកល្បងឲ្យមានអ្នកគាំទ្រចូលរួមឡើងវិញក្នុងអំឡុងជំងឺរាតត្បាត COVID-19គូរំលឹកផងថាបាយឺនមុនិចរបស់អាល្លឺម៉ង់ជាម្ចាស់ជើងឯ UEFA Champions League ឆ្នាំ2020ក្រោយយកឈ្នះក្រុម PSG ក្នុងលទ្ធផល 1-0 នៅវគ្គផ្ដាច់ព្រាត់កាលពីថ្ងៃទី23ខែសីហាគ្រាដែលក្រុមសេវាឡារបស់អេស្ប៉ាញជាម្ចាស់ជើងឯ UEFA Europa League ផងដែរបន្ទាប់ពីព្រួលក្រុម Inter Milan ក្នុងលទ្ធផល 3-2 កាលពីថ្ងៃទី21ខែសីហាឆ្នាំ2020